ដាក់ឲ្យមានមីស្រនីឲ្យមានមុនត្រឹមត្រូវគុំស្លាប់ដូចពោះគុំរួលដូចកង្កែបងើយអានឹងថាហោសត្វអសអសងើយស្អកក្រៅឲ្យដាក់ឲ្យដាក់មីននេះត្រូវហីត្រូវហីឲ្យដាក់មីនចូលកន្លែងមុនណាងើយស្កោអោនអី1ដាក់មីនអត់ត្រូវទេអើយពួតទៅប្រមកអត់ប្រាប់បើប្រាប់អាហ្នឹងទៅប្រាប់ចំឡោយបាត់ហើយងើយស្កោអោនដាក់អាបេដាក់អីស៊ីស៊ីស៊ីមឡាប់ឡាប់ឡាប់អត់មិនមិនហ្នឹងងើយស្កោងើយស្កោអោនដាក់ក្របមីនអត់ត្រូវនិយាយលឹះពាកបន្តិចលឿនងើយស្កោអោនដាក់ក្របត្រឹមត្រូវតោះនេះគេដងអូចង្កឹងអើយតតកុយតតទឹកត្រយោអត់ត្រូវតតពេញបំពង់ត្រឹមត្រូវសិគីបអីគេមើលឃើញមើលដែរមើលមួយទី1ទី2និងទី4អត់អីទី3អូណាគេសួរទាំងអស់ជាងការពៀប្រសើរជាងភៀបើត្រឹមត្រូវយប់បជនជួយអាទី3គេទី3ទី3គេកំពុងជាជាប់កស៊ូយប់បជនជាជាអីអូមួយយុវជនជាពាក់ស្នងយុវជនជាតំពាំងស្នងឫស្សីត្រឹមត្រូវទៀតញាក់មកមកណាអស់ហ្នឹងតទៀតសាច់ញាក់បាទអឺទឹកត្រជាក់ត្រីត្រីអីទឹកត្រជាក់ត្រីអីត្រីអត់ចេះអសអត់ចេះអសគុំលឿននិយាយម្ដងទៀតរាប់ឡើយដល់ម៉ោងឡើយអានោះណាមិញទឹកទឹកត្រជាក់ត្រីកុំកុំអត់ត្រូវលឹះពាកទឹកត្រជាក់ត្រីកុំហ៎ទឹកត្រជាក់ត្រីកុំទឹកណោញាក់នៃងុំហ៎ត្រឹមត្រូវអូញ៉ាំយ៉ាងគេដាក់គុំពីតោះទៀតតោះទៀតគេដាក់គុំពីចេះអឺគួរពីស្នោមចេះអីចេះគេអូច្រឡោអាចេះទី2ហើយគេអេមើលតាមនឹងមកមើលតាមរូបគេមកចេះអីចេះស្រីមានរកចេះពីមានរៀនពីដកឯងហ៎ចេះពីមានរៀនពីដកមើលមកចូលកន្លែងនិយាយច្បាស់នោះចេះពីមានរៀនពីដកចេះពីមានរៀនពីដកអត់ត្រូវទេចេះពីរៀនអីចេះពីរៀនមានពីរកត្រឹមត្រូវទៀតចុំមកមានពីរលាបលោកគ្រូបើកអស់ហើយនោះខ្ញុំមក2000លោកគ្រូណា2អឺម៉ែជួយ2 4 6ទី1គេបងទី1ខ្លួនខ្លួនទី1សត្វឬគោមនុស្សមនុស្សមនុស្សបន្តទៀតអត់មានឯបបាយឃើញច្រើនជាងមែនតែសបោសុទ្ធតែអសនៅក្នុងហ្នឹងអលឿនរាប់លើហើយបន្ត
ុកអីឲ្យយូរអត់ឲ្យយូរពេកទេដល់នេះអូអាមាត់ហ្នឹងមាត់ហែងថាអាហ្នឹងសម្ដាតសម្ដាតឯងមនុស្សល្ងងយកមេនងដាក់ក្នុងអណ្ដាតមនុស្សឆ្លាតយកអណ្ដាតដាក់ក្នុងមេនងចំត្រូវប្រហែលរបស់គេមែននេះអានេះអានតោះទៀតនៅមកកាត់តាមកោវិញអឺកុំងាប់ពួកទី2ស្លាប់មែនទី2សញ្ញានឹងសញ្ញាបើនេះថាម៉េចងាប់ងាប់អសហ្នឹងអសអើស្លាប់ងាប់តែមួយទេគាត់ថាស្លាប់ភាសាគូសំកុំស្លាប់ដូចពោះកុំរួលដូចកង្កែបអើត្រូវអូពូអើពូក៏មិនបើឆ្លើយត្រូវហើយបាទពេលវាក់គេនឹងស៊ីអ្នកមិនថ្ងៃទេចាញ់ជាព្រះឈ្នះជាមៀត្រឹមត្រូវទៀតចាញ់ញើសបាទតោះទី1គេពូទី1បាទទី1គេកំពុងដើរដើរឬគូរត់ដើរដើរណាណាដើរដាក់ទេមើលចុះខ្ញុំមើលទៅដើរអីអីចុះអាទី2ទី2ឲ្យបងអាហ្នឹងគេឲ្យលុយគ្នាដោយដើរឲ្យដូងដើរមកមិនចេះដូងស្រកមកនិយាយបបមកដើរឲ្យដូងស្រដីស្រដី1ឲ្យដូង4អត់ត្រូវណើឲ្យមាន3ណើឲ្យមាន3ស្រដីឲ្យមាន4ត្រឹមត្រូវអូនអូនហើយហើយរបស់គេវិញអឹមកាត់ទឹកមិនកាត់ទឹកមិនដាច់កាត់សាច់មិនបានត្រឹមត្រូវទៀតអរគុណគ្រូ